តាមរយៈការជួយអភិវឌ្ឍវិស័យវារីវប្បកម្មដោយយើងបង្កើតកម្មវិធីសិក្សាសម្រាប់សាលាបច្ចេកទេស។ ខ្ញុំចូលចិត្តដោយសារស្រឡាញ់និងចូលចិត្តការចិញ្ចឹមដោយសារចង់ថ្ងៃទៅមុខចង់បើកការចិញ្ចឹមខ្លួនឯងនិងស្វែងយល់បន្ថែមពីការផលិតផលសាច់ឬក៏ការបង្កាត់ភ្ញាស់អីជាដើម។ ទីនយើងបានធ្វើការងារយ៉ាងច្រើននៅក្នុងការងារនេះគឺយើងជួយពង្រឹងសមត្ថភាពទៅដល់លោកគ្រូនៅក្នុងការបរៀនកូនសិស្សយើងជួយជាសម្ភារៈហេដ្ឋារចនាសម្ព័ន្ធផ្សេងៗនៅក្នុងសាលាដើម្បីឲ្យពួកគាត់អាចអនុវត្តការបង្កាត់ភ្ញាស់ចិញ្ចឹមនៅសាលាបានហើយទន្ទឹមនឹងហ្នឹងផ្នែកមួយដែលសំខាន់នោះគឺផ្សារភ្ជាប់ពួកគាត់ទៅនឹងវិស័យឯកជនដើម្បីឲ្យការធ្វើចងក្រងកម្មវិធីសិក្សានេះស្របទៅតាមតម្រូវការរបស់វិស័យឯកជន។ ចង់ទៅធ្វើការកន្លែងគេដើម្បីស្វែងយល់សិក្សាបន្ថែមបន្តមកទៅបើកកសិដ្ឋានខ្លួនឯង។